ជីវិតត្រូវចាប់ផ្ដើមពីការពិតពីព្រោះក្នុងមួយជីវិតរបស់មនុស្សដែលត្រឹមត្រូវដំណើរជីវិតគឺត្រូវតែរស់នៅក្នុងការពិតមនុស្សត្រូវសិក្សាឲ្យយល់ពីការពិតពីព្រោះក្នុងមួយជីវិតមនុស្សអ្នកត្រូវរស់នៅជាមួយនឹងការពិតអ្នកត្រូវចាប់ផ្ដើមជីវិតអំពីការពិតពិចារណាត្រេះរិះពិសោធន៍ពិចារណាត្រេះរិះពិសោធន៍ទីបំផុតខ្ញុំរកឃើញការពិតពីរដែលមនុស្សត្រូវទទួលស្គាល់វារួចហើយប្រកាន់វានៅក្នុងជីវិតជារឿងចាំបាច់ខានមិនបានជីវិតទាំងអស់ត្រូវចាប់ផ្ដើមពីការពិតហើយនឹងធ្វើដំណើរទៅជាមួយនឹងការពិតចាប់ផ្ដើមពីការពិតរួចហើយធ្វើដំណើររៀងរាល់ថ្ងៃរហូតដល់ថ្ងៃស្លាប់ជាមួយនឹងការពិតពិចារណាយូរយូរទៅឃើញការពិតពីរដែលជាការពិតចាំបាច់បំផុតក្នុងជីវិតរបស់មនុស្សដែលអ្នកត្រូវទទួលស្គាល់វាដើម្បីទទួលស្គាល់បានលុះត្រាតែអ្នកពិចារណាឃើញការពិតទី1គឺជាការពិតដែលអ្នកគិតឃើញការពិតទី2គឺជាការពិតដែលអ្នកពាល់ត្រូវដូចមនុស្សម្នាក់កំពុងតែដេកលក់អ្វីអ្វីដែលកើតនៅក្នុងយល់សប្តិនៅពេលដែលអ្នកដេកលក់គឺជាការពិតដែលអ្នកពាល់ត្រូវសម្រាប់អ្នកដេកលក់សុបិនគឺជាការពិតរបស់អ្នកដេកលក់ក៏ប៉ុន្តែអ្នកត្រូវគិតឲ្យឃើញថាពេលដែលអ្នកភ្ញាក់ឡើងសុបិនជារឿងអត់ប្រយោជន៍ទេនោះគឺជាការពិតដែលអ្នកគិតឃើញមនុស្សត្រូវរស់នៅក្នុងការពិតពីរហ្នឹងទី1គឺការពិតដែលអ្នកពាល់ត្រូវសម្រាប់អ្នកដេកលក់សុបិនគឺជាការពិតដែលអ្នកពាល់ត្រូវប៉ុន្តែពេលដែលអ្នកគិតក្នុងសុបិនថាអញពេលភ្ញាក់ទៅមាសប្រាក់លុយកាក់បើប៉ុនកូនទាំងអស់ក្នុងយល់សប្តិជាការពិតក្នុងយល់សប្តិទេមិនមែនជាការពិតនៅពេលដែលអញភ្ញាក់ឡើងឡើយអញ្ចឹងការពិតដែលកើតក្នុងយល់សប្តិគេហៅការពិតថ្នាក់ពាល់ត្រូវដល់ពេលយើងគិតឃើញថាពេលភ្ញាក់ទៅគ្មានអីទេគឺជាការពិតនៃការគិតឃើញការបិទពីនឹងមនុស្សត្រូវរស់នៅជាមួយនឹងវាជាការចាំបាច់ព្រះសម្មាសម្ពុទ្ធជាបុគ្គលភ្ញាក់លោកងើបពីយល់សប្តិរួចហើយលោកឲ្យមេរៀនទៅមនុស្សដែលកំពុងតែដេកលក់ទាំងឡាយឲ្យរស់នៅជាមួយនឹងការពិតរបស់អ្នកដែលអ្នកកំពុងតែដេកលក់យល់សប្តិគឺជាការពិតរបស់អ្នករួចហើយធ្វើដំណើរមកកាន់ការពិតដែលភ្ញាក់ព្រះសម្មាសម្ពុទ្ធជាបុគ្គលដែលភ្ញាក់មុនលោកអគ្គបណ្ឌិតបុត្រសវងបណ្ឌិតគុណសាមសុជាលោកបង្រៀនអភិធម្មសម្ងៃនឹងលោកច្រឡំលោកយកការពិតនៃបុគ្គលដែលភ្ញាក់គឺព្រះសម្មាសម្ពុទ្ធហ្នឹងទៅប្រាប់មនុស្សដែលកំពុងតែដេកលក់ថានេះគ្មានសត្វគ្មានបុគ្គលអីទេកុំប្រកាន់បរមត្ថសច្ចៈនោះគឺគ្មានសត្វគ្មានបុគ្គលអីទេព្រះសម្មាសម្ពុទ្ធលោកហៅយើងថាគឺជាបុគ្គលអវិជ្ជាមានន័យថាគឺជាបុគ្គលដែលកំពុងតែដេកលក់បើអ្នកគឺជាបុគ្គលដែលកំពុងតែដេកលក់យល់សប្តិគឺជាការពិតរបស់អ្នកដល់ពេលយើងកំពុងតែដេកលក់ប្រពន្ធលោកហៅថាបុគ្គលកំពុងតែមានអវិជ្ជាដល់ពេលអ្នកបង្រៀនអភិធម្មល្បីល្បីស្រុកខ្មែរថាកុំប្រកាន់គ្មានសត្វគ្មានបុគ្គលអីទេមិនថាអត់មានសត្វអត់មានសត្វអត់មានបុគ្គលអីទេនិយាយតែចប់តាំងនាំគ្នាប្រមូលលុយធ្វើបន់ឡើងឋានសួគ៌ចុះគ្មានអាណាផងណាមិនបានទៅលប់ពធោណាំងអញ្ចឹងបានខ្ញុំថាអ្នកអភិធម្មធំធំស្រុកខ្មែរនេះដូចខ្មោចក្នុងកាពីទេព្រះអង្គអើយខ្មោចក្នុងកាពីណាគ្មានយល់អីទេចាំតធរទេលោកអគ្គនេះតទេឆឹងចាំតធរហើយបង្រៀនគេនឹងប្រមូលមនុស្សទៅបំផ្លាញទៅទៀតដោយសាររបៀបវិញនោះបើខ្ញុំមិនច្បាស់ខ្ញុំមិនហ៊ាននិយាយទេបងប្អូនគេសិតតែអគ្គផងនោះគេសិតតែម្ចាស់គ្រូផងនោះអស់ចាគេណាស់ចាំធัวតើខ្មោចក្នុងកម្ពីតើបងប្អូនខ្មោចក្នុងកម្ពីខ្មោចក្នុងកម្ពីនៅមើលតធัวចាំអូចាំតែគ្មានយល់អីទេបងប្អូនបើមនុស្សសពថ្ងៃនេះវាគ្មានសត្វគ្មានបុគ្គលប្រពុតចាំបាច់ត្រាស់មកធ្វើអីបើវាគ្មានសត្វគ្មានបុគ្គលវាអត់ទុកទេហើយបើអត់ទុកប្រពុតលោកត្រាស់មកដោះទុកធ្វើអី
ហើយអ្នកផ្សាយធរសប្ងៃហ្នឹងលោកប្រើពាក្យថាកុំប្រកាន់គ្មានសัตว์គ្មានបកគលអីទេកុំប្រកាន់កុំប្រកាន់កុំប្រកាន់ហ្នឹងគ្រាន់តែឮសំឡេងយើងក្តៅចិត្តងប់ហ្នឹងស្ដាប់ឮសំឡេងយើងក្តៅចិត្តងប់កុំប្រកាន់ហើយមិនបានប្រកាន់បងប្អូនប្រជាជនណាមើលសេចក្តីពិតរបស់យើងគឺយើងកំពុងតែយល់សពយើងកំពុងតែដេកលក់ព្រះសម្មាសម្ពុទ្ធថាយើងកំពុងតែអវិជ្ជាដូច្នេះការពិតសម្រាប់អ្នកដេកលក់ការយល់សពសំខាន់ណាស់អ្នកត្រូវទទួលយកការពិតរបស់អ្នកយល់សពសំខាន់ណាស់សម្រាប់អ្នកដេកលក់ពីព្រោះកាលណាយើងអត់បាយក្នុងយល់សពឃ្លានមែនឃ្លានក្នុងយល់សពនោះទៅរកបាយស៊ីក្នុងយល់សពបានសុបាយមែនកូនយើងគេមលោភក្នុងយល់សពពិបាកមែនបាក់ក្នុងយល់សពនោះបើយើងដេញវាយអាអ្នកមលោភកូនយើងក្នុងយល់សពបានមែនយើងសុបាយក្នុងយល់សពមែនដល់ពេលឥឡូវនេះយើងកំពុងយល់សពអវិជ្ជានេះគេថាអូយកុំទៅខ្វល់រឿងនឹងសារឿងអវិជ្ជាយល់សពទេចំយល់សពមិនបើអញកំពុងយល់សពមែនបើអញកំពុងអវិជ្ជាមែននេះហើយមិនអោយប្រកាន់ណាមិនពឹងរៀនកន្លែងហ្នឹងវិញយួនយកដីអលីងកន្លែងហ្នឹងកលឹកធំណាកលឹកធំហ្មងព្រះសម្មាសម្ពុទ្ធលោកប្រាប់ថាយើងត្រូវទទួលស្គាល់ថាយើងកំពុងតែយល់សពវាគ្មាននោះមិនមែនគ្មានសត្វទេបងប្អូនគឺគ្មានព្រលឹងពពុទ្ធលោកថាអនត្តាអនត្តាអអហ្នឹងគឺអត់អត់អត្តាអត់អព្រលឹងហោះទៅធ្លោទៅចាប់ជាតិពេលលោកវិញលោកថាអត់សត្វអត់បកគលហ្មងមិនទៅអត់នេះនៅមុខហ្នឹងសត្វបកគលតែវាអត់ព្រលឹងហើយយើងវាថាមានព្រលឹងហេតុអីបងប្អូនមកពីយើងច្រឡំខ្លួនយើងដោយសារយើងប្រើការពិតថ្នាក់ពណ៌ត្រូវរាល់ថ្ងៃទៅទៅយើងច្រឡំការពិតថ្នាក់គិតឃើញកន្លែងហ្នឹងជ្រៅបងប្អូនរៀនគិតបន្តិចទៅឧទាហរណ៍ការពិតដែលយើងគិតឃើញផែនដីមានរាងមូលហើយដែតដោយផ្លែក្រូចចឹងដែតក្នុងបរិយាកាសចឹងគ្មានទេលើគ្មានទេក្រមរបៀបនឹងគឺជាការពិតដែលយើងគិតឃើញផែនដីមានរាងមូលរួចហើយដែតក្នុងបរិយាកាសគ្មានលើគ្មានក្រមអីទេតិចច្រឡំណាហេដូចបើកប៉ោងហោះទៅហើយហោះទៅវាហោះទៅលើហើយនេះផែនដីនៅក្រមណាអាផែនដីនោះអាបើកប៉ោងពងហោះនោះហើយអត់ផែនដីនេះទេសុទ្ធតែមេឃទាំងអស់ជុំវិញឯណាលើកុំច្រឡំថាបើកប៉ោងហោះទៅអានេះផែនដីអឹងបើកប៉ោងហោះទៅលើទេអាបើកប៉ោងហោះហ្នឹងគឺផែនដីនឹងម៉ងហើយអត់មានអីទៀតទេឯណាលើណាក្រមឯណាលើឯណាក្រមអញ្ចឹងយើងអត់អាចនិយាយលើក្រមបានទេមនុស្សរស់មិនដូចអញ្ចឹងមនុស្សរស់ដោយក្បាលទៅមេឃជើងទៅដីហើយមេឃខាងលើហែកថាទេប៉ុន្តែក្នុងសេចក្តីពិតដែលថ្នាក់គិតឃើញគឺមេឃអត់លើឯងលើទៅណាបើដូចឈើចាក់ថ្មិញហ្នឹងដោតចម្រោះជុំវិញផ្លែក្រូចទាំងអស់ឯណាលើហាឯណាក្រមវាអាណាបាស់ជើងឡើងលើអាណាបាស់ជើងទៅក្រមអត់មានទេដូចឈើចាក់ថ្មិញដោតជុំវិញផ្លែក្រូចអញ្ចឹងក្បាលចេញទៅមេឃជើងមកដីហេដីនឹងក្រមហើយចុះក្រមធ្លាយអាក្រមទៅត្រាទៀតទេចុះធ្លាយអាផ្លែក្រូចភ្លុចទៅដល់ខាងណាទៅទៀតចុះបងប្អូនឃើញទេការពិតថ្នាក់គិតឃើញខុសពីការពិតថ្នាក់ពណ៌ត្រូវយាយយាយសត្វថ្ងៃគាត់នៅអត់ទទួលស្គាល់ទេណាគាត់ថាមែនទេដឹងមូលមិនទេមូលមូលដើរជ្រូកទៅបាត់លើអត់ទេកប៉ែតអញឃើញខ្នល់រៀបស្មើរាល់ថ្ងៃការពិតថ្នាក់ពណ៌ត្រូវការពិតថ្នាក់គិតឃើញបងប្អូនណាគឺផែនដីមូលតែមូលហើយអត់លើអត់ក្រមបានទេប៉ុន្តែថ្នាក់ពណ៌ត្រូវគឺលើក្រមកូនឯងឡើងទៅលើយកទូសាប់ឲ្យទីបាត់អូយកំឡាំងខ្ពស់ពេកកូនកំឡាំងទៅខាងលើដើមឈើចុះក្រោមកូនជាសេចក្តីពិតរបស់ជីវិតយើងដែលកំពុងតែយល់សពឬអវិជ្ជាដូច្នេះត្រូវប្រើថាអញ្ចឹងកូនលើក្រោមលើក្រោមតែការពិតថ្នាក់គិតឃើញខុសពីនឹងកុំរៀបចំជីកមាសឲ្យបានច្រើនយកមាសទៅចាយពេលដែលភ្ញាក់ពងយល់សពជីកឲ្យច្រើនពេលដែលភ្ញាក់ទៅយកមាសទៅចាយអូអញធ្វើបុណ្យឥឡូវឲ្យច្រើន
ពេលអញងប់ទៅទៅចាំអាចទៅអាចជាគ្នាហើយតែតេឲ្យលុយបាក់រោណាបងប្អូនអាត្រង់ហ្នឹងតែខ្ញុំនិយាយថារោគឲ្យឃើញការពិតសិនចាំចំណាយលុយបាក់រោណាហ្នឹងគាត់ថាការពិតលើក្រមមួយណានៅការពិតច្រើនទៀតការពិតលើក្រមអត់មានទេបងប្អូនអត់មានទេភពផែនដីនេះធម្មជាតិនេះតើតើអត់មានលើក្រមអញ្ចឹងបានយើងអាចរស់កើតតើមានលើក្រមរស់មិនកើតធ្វើអត់កើតឲ្យយើងកាលពីដំបូងដែរគេថាផែនដីកប៉ែតហើយមានកែមផែនដីដូចជាអេអញ្ចឹងកែមហើយយកមកកែមអាណាដើរផុតកែមទៅធ្លាក់អ្នកវិទ្យាសាស្ត្រខ្លះកាត់ដំបូងដៃវាថាមានកែមប៉ុនកែមឆ្ងាយដឹងទៅដល់កន្លែងណាទៅមិនដល់ទេព្រោះវាឃើញកប៉ែតនេះវាកំពុងយកសាប់ឃើញកប៉ែតនេះដល់អញ្ចឹងវាយកអាកប៉ែតហ្នឹងទៅហ្មងក៏ប៉ុន្តែបើកប៉ែតអញ្ចឹងគឺធ្វើមិនកើតដើរដើរគង់តែមានអាណាជ្រូកខ្លះហើយយើងដើរមិនដល់អាយើងវាដើរមិនដល់មែនប៉ុនមានអាខ្លះវាកើតក្បែរកែមនោះវាមកតែជ្រូកទេដល់តែរកការពិតឃើញទៅវាកោងអញ្ចឹងតាអូអញ្ចឹងតាបានផែនដីដើរយូរហើយមិនធ្លាក់ដល់ខាងយេស៊ូគេភូតពួកអ្នកសេកពីនោះល្ងងគេសេថាម៉េចទេថ្ងៃណាដែលតំណែងអំពីព្រះផ្សាយផុតចំផែនដីវាស្មានតែកប៉ែតទៅចំផែនដីហើយវាដើរមិនដែរដល់សោះដល់អញ្ចឹងវាថាអញ្ចឹងហ្មងតាថ្ងៃណាដែលតំណែងពីព្រះផ្សាយដល់ចំផែនដីព្រះចុះមកហើយវាដឹងថាទៅដល់ទេអញ្ចឹងវាភូតទៅផ្សាយដល់ចុងផែនដីព្រះចុះមកហើយអូព្រះមិនដែរចុះមកជួយព្រះតបតំណែងល្អផ្សាយដល់ចុងផែនដីបានព្រះចុះមកព្រះទៅទេនោះមានស្អីបើនិយាយពីផែនដីទាំងត្រូវបងប៉ុន្តែវាដើរមិនដែរដល់សោះវាស្មានតែមានកែមបងប្អូនដល់ពេលអ្នកវិទ្យាសាស្ត្រវិញវាទៅរករវាអត់ឃើញកែមឃើញផែនដីមូលអត់មានលើមានក្រោមអីសោះវាបដិសេធហ្មងបដិសេធថាម៉េចទេបដិសេធថាគ្មានព្រះទេបើមានព្រះព្រះបង្កើតផែនដីព្រះនិយាយពីផែនដីត្រូវដូច្នេះគ្មានព្រះទេវាថាត្រូវបងប្អូនក៏ប៉ុន្តែវាក៏ខុសដែរអ្នកវិទ្យាសាស្ត្រហ្នឹងអញ្ចឹងបានពូចេញទៅអ្នកប្រឆាំងរបស់ពូក្មួយមិនមែនតែអ្នកសាសនាអ្នកវិទ្យាសាស្ត្រទៀតអ្នកវិទ្យាសាស្ត្រទៀតពីព្រោះអ្នកវិទ្យាសាស្ត្រនៅក្នុងអវិជ្ជាដែរនៅក្នុងថ្នាក់យោសប់ដូចយើងដែរដល់ពេលមេរៀនដែលយើងរៀនវិញមេរៀនបោះបកគលដែលភ្ញាក់អ្នកត្រាស់ដឹងបងប្អូនអ្នកវិទ្យាសាស្ត្រវានៅក្នុងលក្ខណ្ឌដែលវាមិនវិញដែរណាវាទៅរកចំណុចចាប់ផ្ដើមនៃផែនដីនោះវាទៅសិក្សា6000លានឆ្នាំមុននោះកំណត់កំណត់ផែនដីមកពីណាកំណត់កំណត់ឃើញទេគ្រាន់តែមានគំនិតថាកំណត់កំណត់ខុសបាត់ផែនដីអត់លើអត់ក្រមទេផែនដីអត់មានកកើតទេអត់មានដំបូងទេច្បាប់ធម្មជាតិតែដំបូងធ្វើកើតវាថាអូដំបូងដៃបំផុតកើតមកពីកូនអាតូមទូចមួយហើយផ្ទុះអញ្ចឹងតែចេញដំបូងខុសហ่ะមេមន់កើតពើមន់ពើមន់ឲ្យទៅជាមេមន់មេមន់ឲ្យពងមន់អាពីនឹងអាណាមន់ទៅមិនរួចទេក្នុងធម្មជាតិតោះអញ្ចឹងគ្មានលើគ្មានក្រមគ្មានមន់គ្មានក្រោយប៉ុន្តែយើងពណ៌ត្រូវយើងពណ៌ត្រូវថាមន់ក្រោយអញ្ចឹងបានខ្ញុំថាត្រូវរស់នៅក្នុងការពិតពីទី1ការពិតថ្នាក់ពណ៌ត្រូវនិងទី2ការពិតថ្នាក់គិតឃើញពួកអ្នកវិទ្យាសាស្ត្រវារកឃើញថាផែនដីនឹងកកើតខុសពីព្រះញ័យអញ្ចឹងវាបដិសេធភ្លាមថាគ្មានព្រះទេព្រះញ័យខំប៉ុន្តែខ្លួនវាតរកចំណុចចាប់ដើមនៃការកកើតផែនដីវិទ្យារកឃើញថាកើតពីកូនអាតូមមួយផ្ទុះបឹងដល់ពេលយើងសួរថាដំបូងដៃបំផុតទៅកូនអាតូមកើតមកពីណាកាំងឈឹងដឹងមកពីណាដែរចំណុចចាប់ដើមគឺគ្មានទេបងប្អូនមេមន់ហើយនឹងពងមន់គ្មានចំណុចចាប់ដើមទេឲ្យតរកឃើញថាមានចំណុចចាប់ដើមគឺដឹងតែខុសច្បាប់ធម្មជាតិក្នុងធម្មជាតិនេះគឺអត់មានចំណុចចាប់ដើមទេអញ្ចឹងផែនដីកើតមកពីណាប្រើពាក្យកើតមកទៀតណាចេញតែកើតនឹងមកក្បាលនៅជាប់តែកើតនឹងថាអត់កើតទេអញ្ចឹងមានស្រាប់ហ្មងហ่ะចាញ់អាស្រាប់មកទៀតណា
អាស្រាប់ហ្នឹងគឺមានន័យថាដបងដៃទៅទេមកស្រាប់ចឹងជាប់អាក្បាលទៅទេស្រាប់ហ្នឹងថាផែនដីអត់មានកើតមានអីទេគឺអញ្ចឹងផែនដីគឺអញ្ចឹងបងប្អូនតរមេគុណវាយូរយូរបងប្អូនយល់ពីដំណើរធម្មជាតិដោះក្បាលបានដូចយើងថាមួយម្ដង1 2ម្ដង2 3ម្ដង3ចឹងណា3 2ដង6 3 3ដង9វាមានតែមេគុណ1រហូតដល់9ឯងដបងដៃយើងរកអត់ឃើញលើក្រមវែងក្លែងមុនក្រោយអីហ្នឹងណាកើតទៅទេរួចហើយបានកើតអីហ្នឹងដល់ពេលយើងគុណវាអត់ចាញ់ដល់ពេលយើងរកគ្រប់មេគុណវាយល់ពីច្បាប់ធម្មជាតិហ្មងអូអញ្ចឹងបន្តទៅរួចមែនអាហ្នឹងគឺជាការពិតដែលអ្នកគិតឃើញប៉ុន្តែដល់ពេលយើងនិយាយលើក្រមទៅគេអញ្ចឹងណាលើក្រមវែងក្លែងមុនក្រោយកប៉ែតអីអញ្ចឹងដូចគេអញ្ចឹងជាការពិតថ្នាក់ពណ៌ត្រូវរបស់យើងតែយើងត្រូវដឹងថាការពិតដែលថ្នាក់គិតឃើញមិនមែនអញ្ចឹងទេបងប្អូនមិនអញ្ចឹងទេអញ្ចឹងបានខ្ញុំថាខ្ញុំណាទៅនឹងមិនឆ្លោះតែអ្នកសាសនាទេបងប្អូនឆ្លោះអ្នកវិទ្យាសាស្ត្រទៀតហើយពួកអ្នកវិទ្យាសាស្ត្រគេទៅរកឃើញដបងដៃមកផឹកផែនដីនោះកើតមកពីកូនអាតូមទូចមួយខ្ទុះបឹងហើយវាញ័រពេញមករហូតដល់ឡើងមិនទាន់បានញ័រទេគេថាញ័រលហូតតិចទៀតទៅដល់ចុងផែនដីជាញ័រអាជាយូនីវើសហ៎ខ្ញុំថាទៅអាជានឹងផុតអាជាទៅមកទៀតទៅចុងវាក៏បើគិតដែរខ្ញុំថាតែគិតតែបើគិតឃើញអញ្ចឹងបានប្រពន្ធលោកប្រាប់ថាវិស័យ4កុំឲ្យគិតណាវិស័យព្រះសម្មាសម្ពុទ្ធហេតុអីបានលោករាប់ទឹកភ្លៀងដឹងហេតុអីបានត្រាស់ដឹងឯដឹងយ៉ាងហ្នឹងកុំគិតมันអាចយល់បានទេវិស័យឈានខ្ញុំនិយាយសខែបវិស័យកម្មហើយនឹងវិស័យលោកវិស័យមិញហ្នឹងពិភពលោកកើតមុនកើតក្រោយចុងផែនដីជាយមិនអីមិនហ្នឹងវិស័យហ្នឹងប្រពន្ធលោកថាគិតអញ្ចឹងឯកូនវិស័យ4ហ្នឹងហាមមានតែព្រះសម្មាសម្ពុទ្ធទេដែលដឹងហើយយើងហេអញ្ចឹងដឹងដែរបពុតថាទី1ដឹងបានទី2มันមានប្រយោជន៍សម្រាប់កូនទេឧទាហរណ៍ថាកូនជាត្រីនៅក្នុងទឹកហីខ្ញុំចង់ដឹងឡានបើកម៉េចដឹងបានកូនត្រីក្នុងទឹកដឹងបានហីខ្ញុំចង់ដឹងវាបើកម៉េចទៅបើកទៅដូចថាតិចហុយពុយដូចខ្ញុំហែលអញ្ចឹងហ៎អត់អញ្ចឹងហ៎អុចម៉េចទៅចុះវានៅតែក្នុងទឹកវាចេញរួចមកព្រោះវាអត់មានអីផ្ទៀងទី1ត្រីយល់អំពីរឿងលើគោកបានខ្ញុំចង់ដឹងមើលអាឡានបើកលើគោកហ្នឹងមិនទៅអត់ដឹងយល់បានទី2មកជីវិតកូនដែលឡើងលើគោកបើកឡានទេកូនត្រីនៅក្នុងទឹកហ្នឹងឯងដូច្នេះណាកូនយល់តែប៉ុណ្្នឹងឯងច្បាប់ធម្មជាតិច្រើនអំណាចរឿងពិតដូចស្លឹកឈើក្នុងព្រៃតថាគតបោចមួយដៃមកសម្រាប់តែប្រយោជន៍សម្រាប់ការរស់នៅរបស់កូនដល់ពេលទៅឋានទេវតាឯណោះតថាគតទៅបោចស្លឹកឈើមួយដៃទៀតសម្រាប់ពួកទេវតាពីព្រោះពួកហ្នឹងអត់ដឹងមនុស្សលោកដែររស់នៅជុំគ្នាហ្នឹងអាខ្លះសេវាទូរស័ព្ទកាត់យើងចុះឡើងអត់ដឹងឯងវានិយាយគ្នានោះសັດនៅក្នុងថ្នាក់ផ្សេង3ថ្នាក់កាមភពរូបភពអរូបភព dimension ផ្សេងគ្នាទទួលគ្នាមិនបានដោយទូរស័ព្ទចឹងទទួលគ្នាមិនបើសັດខ្លះវាតាក់ទងគ្នាតាមទូរស័ព្ទសោយកខកដល់យើងហ្នឹងយើងអត់ដឹងប្រពន្ធលោកថាដើមមនុស្សទេកូនដើមរួចសោះសັດប៉ុន្តែអត់មានព្រលឹងក្នុងហ្នឹងទេវាសិតតកូនអាតូមគុំទេបងប្អូនណាកាលណាបងប្អូនយល់ពីត្រង់ហ្នឹងទៅបងប្អូនសង្វេគហ្មងអរិយសច្ចៈទី1គឺជាធម៌ដែលត្រូវកំណត់ដឹងអរិយសច្ចៈមាន4ទុក្ខសច្ចៈសមុទយសច្ចៈនិរោធសច្ចៈមគ្គសច្ចៈទុក្ខសច្ចៈអរិយសច្ចៈទី1ជាធម៌ដែលត្រូវកំណត់ដឹងកំណត់ដឹងពិភពលោកមានសេចក្តីសង្វេគមកអោកូនហើយអោបងហើយអោអូនហើយពេលដែលយើងបែកធ្លាយទៅណាគ្មានព្រលឹងហោះទៅណាទេអូនដូច្នេះមួយលៀនជាតិទៀតទៅក៏យើងមិនអាចជួបគ្នាដែរតែបែកគឺបែកហើយតបែកគឺបែកហើយមួយលៀនជាតិទៀតក៏មិនអាចជួបគ្នាដែរសពថ្ងៃយាយគាត់ថាទៅទៅជាតិណាជួបគ្នាគាត់ចេះតែគិតទេបងប្អូនអញ្ចឹងបានប្រពន្ធលោកប្រាប់ថាជីវិតនេះគួរឲ្យសង្វេគណាស់កូនគ្មានអ្វីគួរឲ្យប្រាថ្នាទេដែលកូនចេះតែបុករុកកើតកូនមកអត់ឈប់នេះតើវាបានជាប្រយោជន៍អីបើដីទឹកភ្លើងខ្យល់ទេកូន
ពិបាករកឲ្យវាស៊ីពិបាកអីសពគ្រប់បែបយ៉ាងហួរថាបែកឃ្លាទៅហើយពេលកូនឯងទៅបាត់បើថាកូន5ណា5នាក់រោ5មឈូសចាំទៅដោយស្នាដៃអីដោយស្នាដៃស្អីខ្ញុំមិនដឹងផងកាលនោះដឹងបង្កើតមកដឹងរឿងអីខ្លះអាខ្លះតេតេចេះតែទៅមកក៏បង្កើតមកអាខ្លះទៀតទេបង្កើតទេវ៉ៃអញដូចថាប្តីប្រពន្ធអត់មានកូនចឹងដូចតងល់ដល់បាញ់អាចចង់បានមួយហេអាខ្លះទៅគ្មានអាណានចាំឯងសិតតែរឿងអញអត់មានរឿងគេសោះឬខ្លួនអញហ្នឹងហេកុំបង្កើតហេអត់បង្កើតបាច់អញចង់បង្កើតអាចចង់បង្កើតរឿងខ្លួនឯងហើយថាអូយផ្ដាល់កំណើតឲ្យគេហ្នឹងម៉ែឪមានគុណណាស់មានគុណតោះចេតនាដើម្បីគេហើយចេតនាដើម្បីខ្លួនឯងដែលហៅថាគុណណាគឺចេតនាដើម្បីគេដូចចែកណោចហ្នឹងសពថ្ងៃចែកណោចដើម្បីខ្លួនឯងណាមិនគុណគុណគឺចេតនាដើម្បីគេហើយឯបង្កើតកូនមានចេតនាណាដើម្បីគេបើកូនមិនទាន់មានផងហ្នឹងគេថាកុំបង្កើតហេអត់ទេឯងបង្កើតមួយពីរសិនដើម្បីតែខ្លួនឯងទាំងអស់ដល់ពេលយើងពិចារណាថាអត់ពីយើងទៅបើថាកូន5នាក់ពិតជា5មឈូសហើយអាយុ7អាយុ8ទៅយើងទៅបាត់ហើយណាវាអាយុ7អាយុ8ចូលមឈូសហើយហើយបើយើងឧទាហរណ៍ថាមានប្រលឹងឧទាហរណ៍ណាមានប្រលឹងហើយសម្លឹងកូនយើង5នាក់ចូលមឈូសមើលអោកូនឲ្យកូនគ្មានកូនណាមួយចង់មកទេអញទាំងអស់5នាក់នេះគឺអញទាំងអស់កូនណាអោកូនហើយកូនបើអត់មានកូនឯងមកគឺកូនស្រួលតែមកហើយអាកូនពិបាកប្រប៉ុណ្ណឹងហើយចម្រិតទាកូនណាអញខំបង្កើតថ្ងៃចំអញចំចេះចុះអយូយពិភពលោកអីក៏ងឹតម៉េះលោកអីក៏ដេកងឹតឈឹងចឹងបើខ្ញុំមានកូនថាកូនហើយកូនដូចថាមិនចង់បានអីពីកូនកូនអត់មានសុំម៉ែសុំឪឲ្យកើតមកទេគឺដោយសាសនាដៃរបស់ម៉ែតែល្ងឹតល្ងងស្នាដៃរបស់ឪដែលល្ងឹតដែលល្ងងដែលកើតកូនមកដូចណាឪចិញ្ចឹមកូនដោយសេចក្តីអណិតស្រឡាញ់នឹងការទទួលខុសត្រូវមនុស្សហ៎បងប្អូនមនុស្សបងប្អូនពិចារណាអំពីធម៌យូរយូរកើតក្តីសង្វេគណាបងប្អូនសង្វេគណាសង្វេគណាដល់ពេលសង្វេគបងប្អូនណាជីវិតទាំងស្រុងคลายទៅជាបុគ្គលដែលកើតចាំតែផ្ដាល់ឲ្យពីព្រោះយល់ពីតម្លៃរបស់ជីវិតថាវាគ្មានបានការអ្វីជីវិតកើតមកបូជាជីវិតទាំងស្រុងដើម្បីបបហេតមនុស្សដែលខ្លួនស្រឡាញ់ជាជីវិតមួយដែលឆ្ងាយអំពីសត្វដែលរឆានណាបងប្អូនសុំតែម្យ៉ាងគត់គឺសុំធ្វើខ្លួនឲ្យមានតម្លៃសុំឲ្យចិត្តអញហ្នឹងវាចង់ជួយផងកុំកើតមកចង្រៃគេចង្រៃឯងគឺដឹងតាពីស៊ីដេកធ្វើគ្នាពេញទឹកពេញដីអញគ្មានកម្លាំងជួយទេសុំធ្វើខ្លួនឲ្យមានតម្លៃផងពិចារណាហ្នឹងបងប្អូនណាទស្សនវិជ្ជាគឺជាមុខវិជ្ជាពិចារណាផ្អែកទៅលើមនសិការដើម្បីរកឲ្យឃើញតម្លៃពីណាប្រាប់ព្រះយេស៊ូវប្រាប់កាពីប្រាប់ប្រពុតប្រាប់អត់ទេមនសិការមនសិការបងប្អូនណាបង្កើតឡើងដោយសាច់ខួរក្បាលទេមនសិការសំណុំនៃសាច់ខួរក្បាលចិត្តណាបង្កើតចេញពីបេះដូងបេះដូងដូចម៉ាស៊ីនភ្លើងច្បាច់ឆិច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 ចេញចិត្តចិត្តជាធម្មពលដូចម៉ាស៊ីនភ្លើងវាដំណើរការពឹកចេញជាចរន្តអាចរន្តអត់មានអាតូមទេណាម៉ាស៊ីនភ្លើងបានអាតូមចរន្តអត់អាតូមទេចិត្តអត់មានរូបទេរូបគឺអាតូមបេះដូងច្បាច់ទៅចេញចិត្តចិត្តណាជាធម្មពលមួយយ៉ាងដែលមានតួនាទីដឹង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 ចរន្តអគ្គិសនីជាធម្មពលមួយយ៉ាងមានតួនាទីធ្វើឲ្យលឺធ្វើឲ្យអីចឹងណ្ដាតភ្លើងជាធម្មពលមួយយ៉ាងធ្វើក្តៅធម្មពលមានចរន្តណាធម្មពលដែលចេញពីចិត្តធម្មជាតិរបស់វាដឹងម៉ាស៊ីនភ្លើងបកកើតចរន្តអគ្គិសនីតមកទូទាស់យើងមើលទូទាស់ឃើញតតែធំបាស់លឺចិត្តជាធម្មជាតិដឹងជាធម្មពលធម្មជាតិដឹងតមកភ្នែកដឹងតាមភ្នែកហៅថាឃើញតាមពិតគឺដឹងដឹងតាមភ្នែកហៅថាឃើញដឹងតាមតជាហៅថាលឺតាមពិតគឺចិត្តដឹង
ចិត្តដឹងសំឡេងហៅថាឮចិត្តដឹងរូបហៅថាឃើញសំណុំខួរក្បាលបងប្អូនបង្កើតបានការត្រិះរិះពិចារណាប្រកបដោយមនសិការអញ្ចឹងបានខ្ញុំថាមនសិការគឺបង្កើតឡើងដោយសាច់ខួរក្បាលមិនមែនបង្កើតឡើងដោយធម៌ពលផ្លូវចិត្តទេពីព្រោះយើងអាចកាត់បេះដូងយើងចេញបានដាក់បេះដូងស្វាចូលរួចហើយផលិតចិត្តនឹងមកផលិតធម៌ពលដឹងនឹងមកពួកបេះដូងស្វាវាដឹងដែរវាផលិតធាតដឹងដែរស្វាក្តិចវាឈឺដែរតាប៉ិនដល់ពេលក្បាលវាអន់ណាទូទូវាសខ្មៅវាផលិតចិត្តមកវាតមកទូទូវាអន់សាច់ខួរក្បាលវាបន្តិចដល់ពេលអញ្ចឹងវាបចារណាអត់ឃើញទេអត់មានមនសិការទេមនសិការកើតមកពីសាច់ខួរក្បាលមនុស្សការរកឃើញស្អីខុសស្អីត្រូវគឺបង្កើតឡើងដោយសំណុំសាច់ខួរក្បាលមិនបង្កើតឡើងដោយធម៌ពលផ្លូវចិត្តទេអង្កើតពីយើងកើតក្នុងព្រៃហ៎បងប្អូនអត់ចេះស្លៀកពាក់ឯងដល់គិតយូរយូរទៅសំណុំខួរក្បាលគិតគិតយូរទៅដឹងហូកើតទេវិញអត់ស្លៀកពាក់ត្បូងដៃលួចសាច់លួចអីគេណាគេខំបាញ់គេខំអីមកយើងទៅលួចមកគេយកមកណាដល់ពេលយូរយូរដឹងហូលួចគេខុស2 300ឆ្នាំមុនណាអាណានិគមប្រទេសផ្សេងផ្សេងអាខ្លាំងមកធ្វើអាណានិគមលើប្រទេសយើងថាត្រូវដល់ពេលឥឡូវថាអូគ្រប់សិទ្ធិមនុស្សអត់ទេខុសហើយដល់ពេលឥឡូវនេះវាស្ទប់ត្រឹមហ្នឹងវាឈប់គិតទៅទៀតណាដល់ពេលឥឡូវខ្ញុំនាំគិតទៅមុខទៀតគិតទៅទៀតបានដឹងថាអូតម្លៃមនុស្សនៅថងណាមិនហៅស្រីស្នេហាទៅទៀតកុំស្ទប់បើស្ទប់ស្ទប់ទូរស័ព្ទផងអីទូរស័ព្ទអត់ស្ទប់ទេឡានកុំស្ទប់ដែរកប៉ាល់ហោះកុំស្ទប់ឲ្យយើងធ្វើទៅមុខទៀតគ្រឿងសម្ភារៈទៅមុខទៀតឲ្យចុះកំណត់មិនកុំទៅទៀតទៅទៀតគិតមកជាគិតទៅព្រើសំណុំខួរក្បាលហ្នឹងកត្តាសក្តានុពលភាពជាមនុស្សបងប្អូនពិចារណាយូរយូរទៅស្អីដែលតាក់ទងជាមួយនឹងជីវិតមនុស្សគឺបងប្អូនគិតឃើញអស់ពេលគិតឃើញអស់គេហៅរស់នៅក្នុងការពិតការពិតពីរយ៉ាងដែលមនុស្សត្រូវទទួលស្គាល់គឺការពិតថ្នាក់ពណ៌ត្រូវនិងការពិតថ្នាក់គិតឃើញហើយតរោលោកអក្យអីនោះតរោបយលតព្រះអង្គម្ចាស់គ្រូសាមសុជាមជូក្រាស់អីនោះតែបយលតសឹកតែពួកចាំធរទេតាហ៊ានហៅមេរៀនរបស់ព្រះពុទ្ធហៅថាសាសនាហើយគឺវាចប់ហើយអូគេមិនហៅសាសនាផងដើម្បីប្រកបចិត្តយាយគេហៅព្រះសាសនាតែគុណសាមសុជាអីសារព្រះសាសនាហើយលោកអក្យបណ្ឌិតបុត្រសវងអីនោះខ្ញុំថាអូយល្ងោលងោកគ្នានឹងចំណេះដឹងក្នុងក្បាលងោលងោកដូចបាតលោកចឹងងោលងោកមិនចេះអីទេលោកអក្យបណ្ឌិតអីនោះចាំធាត់ទេគ្មានចេះអីទេហើយងំគេវង្វេងអស់លុយអស់កាក់មិនចេះតិចទេបងប្អូនធាត់ហ្នឹងខ្ញុំបញ្យល់មួយថ្ងៃធាត់ហ្នឹងពុទ្ធត្រាស់ដឹងហ្នឹងធាត់ហ្នឹងហើយអញ្ចឹងឯណាទៅសាសនាបងប្អូនសាសនាឯណាពុទ្ធហ្នឹងវាយសាសនាពួកសាសនាជំនឿពុទ្ធបញ្យល់បញ្យល់កាលពីជំនាន់ហ្នឹងបែកសាសនាអស់គេក្តៅកាហាយពុទ្ធចិត្តងប់ហើយបពុតមិនត្រឹមតែបដិវត្តសាសនាទេណាអ្វីដែលលោកគិតឃើញដោយប្រើមនសិការជាមនុស្សធ្វើបដិវត្តទៀតសង្គមឥណ្ឌាមានវណ្ណៈ4ណាវណ្ណៈស្ដេចវណ្ណៈព្រាហ្មណ៍ហើយវណ្ណៈស្អីគេមួយទៀតនោះវណ្ណៈអន់យ៉ាងគេប្រហែលវណ្ណៈទាំងអស់ហ្នឹងអត់ឲ្យការចូលគ្នាទេណាបងប្អូនការចូលគ្នាការចិនដៀលចង្រៃភូមិចង្រៃស្រុកពីព្រោះគេចង់បន្សុទ្ធកុំឲ្យវណ្ណៈហ្នឹងឆ្លងគ្នាហើយថោកទៀតក៏មកការមួយអញបពុតវណ្ណៈស្ដេចដល់ពេលលោកត្រាស់ដឹងទៅលោកបបួសចន្ទៀលអាកូនឆ្លងវណ្ណៈគ្នានឹងគឺចង្រៃហ្មងគេហៅចន្ទៀលនឹងគឺចង្រៃហ្មងបពុតលោកបបួសចន្ទៀលអូយផ្អើលក្នុងសង្គមឌីថាម៉េចបានយកចន្ទៀលចង្រៃគេយកទៅបោះចោលក្នុងព្រៃយើងយកមកបបួសបពុតធ្វើបដិវត្តពិចារណាដោយមនសិការទៅមនុស្សកើតមកគ្មានកំហុសទេគ្មានកំហុសទេវាគ្មានកំហុសដោយសារកើតមកជាស្រីជាប្រុសជាខ្ទើយវាគ្មានទេវាគ្មានកំហុសដោយសាររឿងនឹងទេកំហុសដោយសារវាធ្វើខុសតើបើសាវាគ្មានប្រយោជន៍សម្រាប់សង្គមតើអីមិនសមការពារត្រឹមតែមនុស្សទេបងប្អូនសមការពារដល់សត្វផងគ្នាកើតលើផែនដីទៅយើងស៊ីតាគេទៅសប្ងាយនោះកាត់គេស៊ីអីស៊ីមួយថ្ងៃមួយថ្ងៃចង់ងាប់ចង់រស់ហើយសាច់ឲ្យពេញពេញកចាយស៊ីអូយសាហាវហ្នឹងមនុស្សបងប្អូនហើយស៊ីទៅស៊ីមកវល់ទៅវល់មកសត្វតែអាចយើងដីយើងអូយស្អីស្អីក៏ក្រិចទេបងប្អូនមើលសពសពទៅ
ដឹងទៅណាមកណីបងប្អូនដល់ពេលយល់អំពីច្បាប់ធម្មជាតិយល់ពីធម៌ឬធម្មៈហ្នឹងជីវិតកើតក្តីសង្វេគមកបងប្អូនហើយត្រូវរស់នៅតាមតំណាធម្មជាតិគឺធ្វើឲ្យអស់លទ្ធភាពរួចហើយលទ្ធផលមកមិនក៏ទទួលស្គាល់វាត្រូវចេញទៅតាមផ្លូវហ្នឹងអានឹងហើយដឹកខ្ញុំនិយាយថាយើងត្រូវសិក្សាឲ្យស្គាល់ការពិតដើម្បីចាប់ផ្ដើមពីការពិតរួចហើយនឹងរស់នៅជានិច្ចកាលក្នុងការពិតដល់ពេលយើងយល់ពីការពិតទៅបងប្អូនយើងអត់អាចលោតពីច្បាប់ធម្មជាតិរួចទេដល់លោតពីច្បាប់ធម្មជាតិអត់រួចគឺរឿងស្អីទាំងអស់គឺយើងត្រូវធ្វើឲ្យអស់លទ្ធភាពរួចហើយធម្មជាតិចេញមកយ៉ាងម៉េចតាមដំណើរហ្នឹងចាំបងខ្ញុំថាខ្ញុំប្រឹងឲ្យអស់លទ្ធភាពដើម្បីជួយខ្មែរហ្នឹងប៉ិនបើចេញមកបាត់ដីក៏មិនដឹងធ្វើម៉េចដែរពីព្រោះដំណើរធម្មជាតិយើងលោតអត់រួចទេបងប្អូនពីព្រោះកូនអាតូមវាប្រទាញគ្នាហ្មងបងប្អូនយើងអត់អាចទៅផុតនិយមទេបើពុតលោកថាអត់ផុតទេសំបីតែព្រះត្រាស់ដឹងហ្នឹងក៏មកតាមនិយមទេដោយព្រះអាទិត្យ24ម៉ោងគឺមកវិញព្រះអាទិត្យរាប់លានព្រះអាទិត្យឆ្ងាយដល់ទៅណាទេហើយដើរយ៉ាងទៀងទាត់ព្រះសម្មាសម្ពុទ្ធកើតយ៉ាងទៀងទាត់សំបីតែខ្ញុំមកថ្ងៃហ្នឹងនិយាយអញ្ចឹងពាក់អាវហ្នឹងបងប្អូនពាក់អាវហ្នឹងគឺថាមកម្ដងទៀតតដែលមកទៀតតែមិនមែនខំវាសនាហ្នឹងទេណាកូនអាតូមថ្មីផ្គុំគ្នាចេញឈ្មោះឡើងខំវាសនាតដែលបងប្អូនដែលពាក់អាវហ្នឹងដែលគណៈបកចឹងដែលមាននាយករដ្ឋមន្ត្រីមួយឈ្មោះហ៊ុនសែនហ្នឹងដែលមកទៀតប្រហែលកាប់មកដល់កន្លែងដែលវិញអត់មានពីណាទៅធ្វើឲ្យដាច់និយមនឹងបានទេមកចាន់គៀពុទ្ធពហុសុខសាទឹកចាន់គៀពុទ្ធពហុសុខសាទឹកមកដល់វិញទៅដែលដល់ពេលយល់ពីច្បាប់ធម្មជាតិទៅបងប្អូនអត់មានអីត្រូវទើសទាស់ធ្វើឲ្យអស់លទ្ធភាពរួចហើយទុកឲ្យធម្មជាតិនេះរៀបរយទៅត្រង់ហ្នឹងហើយដែលខ្ញុំនិយាយថាដំបងដៃបំផុតទៅត្រូវសិក្សាឲ្យស្គាល់ការពិតការពិតពីរដែលយើងត្រូវសិក្សាឲ្យឃើញទី1ការពិតថ្នាក់ពណ៌ត្រូវពីព្រោះយើងជាមនុស្សសំខាន់ណាបងប្អូនការពិតថ្នាក់ពណ៌ត្រូវដែលថាយើងអវិជ្ជាឬយើងដេកយកសពហ្នឹងណាអ្នកកំពុងតែដេកលក់យល់សពសំខាន់ណាស់យើងសពថ្ងៃកំពុងតែសំខាន់ណាស់ដីធ្លីផ្ទះសំបែងឯនឹងពួកយើងកំពុងតែដេកយល់សពអញ្ចឹងត្រូវការពីអានឹងប៉ុន្តែឲ្យយល់ពីច្បាប់ធម្មជាតិទាំងមូលបងប្អូនអាច្បាប់ធម្មជាតិទាំងមូលនឹងគឺជាការពិតដែលយើងគិតឃើញមិនមែនការពិតពណ៌ត្រូវទេការពិតពីនឹងត្រូវរស់នៅជាប្រចាំមនុស្សត្រូវចាប់ដើមពីការពិតរួចហើយធ្វើដំណើរជាមួយនឹងការពិតខ្ញុំសូមបញ្ចប់ញ្ញាណអរំគ្រាចំក្រោយរបស់ខ្ញុំតែប៉ុណ្ណេះសូមអរគុណI'm not afraid of the dark.
ពីដោយពូជសម្ព័ន្ធ